កន្លងទៅណាមដងដងទៅហ្វុំតាមផងមកចងចាំជានិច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 ឃើញថ្មីមកឯងទូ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 មិនទេណាដល់សំលេងឯណាសំលេងជូលីអាពេលហ្នឹងខាងក្រោមមានអាហ្នឹងមកហ្នឹងមកពីព្រឹកមែនហើយខាងក្រោមមានទឹកអើខាងក្រោមមានទឹកហើយអត់ពេលមានទឹកហ្នឹងស្បាយអត់ពេលអត់ទឹកអត់ស្បាយអាពេលនោះត្រូវតែទឹកឡើងបានវាមានទឹកយើងថតទេសភាពអញ្ចឹងមកអឺឃើញស្អាតអត់ថតសម្រាប់ទុកឲ្យបងប្អូនមើលទស្សនាថាភូមិកោះចម្រើនមួយនេះឥឡូវរីកចម្រើនច្រើនមិនមែនដូចពីមុនជិះទូកភ័យខ្លាចពេលអាលោកធំធំពេលដែលមានបញ្ហាស្លាប់មនុស្សអស់11នាក់ទីបំផុតក៏បានធ្វើស្ពានឆ្លងមកកោះចម្រើនបានអញ្ចឹងហើយចាប់ពីពេលនេះទៅនៅខាងកោះចម្រើនភូមិរបស់ខ្ញុំហ្នឹងក៏ក្លាយជាភូមិរីកចម្រើនដូចឈ្មោះតែម្ដងហើយក៏នាំចែជូលីមកលេងស្ពាននឹងបដោយដើម្បីឲ្យគេមើលទេសភាពតែដបងភ័យដែរដើរពភ្លីពភ្លើដើរពភ្លីពភ្លើដើរនេះចង់ឯណាចង់ឃើញទឹកឯណាអ្នកថតនេះភ័យមហាភ័យឥឡូវគេទៅឈោកលិតស្ពានម្ដងមើលវាមិនដែរថតកាយនឹងវារៀងយូរដល់ពេលអញ្ចឹង